ប្រមុខការទូតជាតិហ្វីលីពីនអះអាងថាវត្តមានយោធាអាមេរិកកាន់តែច្រើននៅហ្វីលីពីនគឺដើម្បីបង្កើនសមត្ថភាពការការពារខ្លួនប៉ុណ្ណោះ ប្រមុខការទូតរបស់ប្រទេសហ្វីលីពីនបានបញ្ជាក់កាលពីថ្ងៃប្រហស្ទី២ខែមីនាថាការសម្រេចចិត្តរបស់ហ្វីលីពីនក្នុងការបដិសេធสหរដ្ឋអាមេរិកនៅលទ្ធភាពកាន់តែច្រើនទៅកាន់មូលដ្ឋានយោធារបស់ខ្លួនគឺមិនមែនសម្រាប់ការចូលរួមក្នុងសង្គ្រាមទេប៉ុន្តែមានន័យថាដើម្បីបង្កើនសមត្ថភាពការការពារខ្លួនប្រឆាំងនឹងការគំរាមកំហែងពីខាងក្រៅលោក Kalito Gueves តួលបន្ទុកការិយាល័យនៃក្រសួងការទូតបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថា ស្ថានភាពផលរបស់នយោបាយកាន់តែមានភាពមិនច្បាស់លាស់ពីមួយថ្ងៃទៅមួយថ្ងៃលោកបានបន្តបន្ថែមទៀតថាយើងមិនបានរៀបចំសម្រាប់សង្គ្រាមទេផ្ទុយទៅវិញយើងកំពុងមានគោលបំណងអភិវឌ្ឍសមត្ថភាពប្រព័ន្ធការពីរបស់យើងប្រឆាំងទៅនឹងឧបតវៈហាននិងការកំរឹបកំហែងដល់សន្តិសុខរបស់យើង សិក្ខាទិវាថ្លែងការរបស់លោកបានកើតឡើងមួយថ្ងៃបន្ទាប់ពីសមាជិកប្រិទ្ធភាពមួយចំនួននិងអភិបាលខេត្តមួយរូបបានលើកឡើងពីការប្រួយបារំងនិងការប្រឆាំងចំពោះការសម្រេចចិត្តរបស់ប្រធាននាយកបដី Ferdinand Marcos Jr. នៅក្នុងការផ្ដោលឲ្យสหរដ្ឋអាមេរិកចូលទៅកាន់ទីតាំងយោធាចំនួន4បន្ថែមទៀតក្រោមកិច្ចព្រមព្រៀងកិច្ចសហប្រតិបត្តិការការការពារជាតិឆ្នាំ2014ឬ EDCA EDCA អនុញ្ញាតឲ្យสหរដ្ឋអាមេរិកចូលទៅកាន់មូលដ្ឋានហ្វីលីពីនសម្រាប់ការវឹកវើលរួមគ្នាការកំណត់ទីតាំងជាមុននៃប្រតិខានិងការកសាងគ្រឿងប្រតិខាដូចជាផ្លូវសម្រាប់យន្តហោះកន្លែងផ្ទុកប្រេងឥន្ធនៈនិងលំនៅឋានយោធាប៉ុន្តែមិនមែនជាវត្តមានអចិន្ត្រៃយ៍នោះទេ។ទោះជាយ៉ាងនេះក្តី Log Wave មិនបានកំណត់អត្តសញ្ញាណជាសាធារណៈនៅទីតាំងដែលត្រូវបានបើកឲ្យสหរដ្ឋអាមេរិកចូលនោះទេ។ ការសម្ពាធរបស់លោកម៉ាកូសត្រូវបានប្រកាសក្នុងអំឡុងដំណើរទស្សនកិច្ចកាលពីខែមុនដោយរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Lloyd Austin បានកាត់ឡើងចំពេលមានការប្រួយបារម្ភអំពីការអាហាំងរបស់ជននៅក្នុងសមត្ថជនខាងត្បូងនិងភៀបតានតឹងជុំវិញកោះតៃវ៉ាន់អតីតមេធាវីហ្វីលីពីនម្នាក់បានលើកឡើងថាសហរដ្ឋអាមេរិកបានស្នើសុំចូលមូលដ្ឋានទួមនៅខេត្ត Isabela, Zambales និង Cagayan ដែលទីតាំងទាំងអស់ នៅលើកោះ Luzon បែមកទៅទិសខាងជើងឆ្ពោះទៅកោះ Taiwan និងនៅលើកោះ Palawan នៅភេកនិរតីក្បែរកោះ Palali ដែលមានចំនួននៅសមត្ថជនខាងត្បូងអភិបាលខេត្ត Kagawan លោក Manuel Mamba បានជំទាស់ទៅនឹងការបន្តធ្វើទីតាំងថ្មីហើយបានប្រាប់ស្ថាបនការប្រសិទ្ធភាពលោកមិនចង់ឲ្យកិច្ចប្រំប្រែង EDCA បង្កើតបញ្ហាជាមួយប្រទេសជិតនោះទេលោក Mamba បានបន្តទៀតថា قوم ឲ្យយើងប្រាប់ពួកគេថាពួកគេគឺជាសត្រូវរបស់យើងដោយសារតែសហរដ្ឋអាមេរិកຕົកឲ្យពួកគេមានសង្គ្រាមរៀងខ្លួនទៅតេតិនទៅនឹងការអនុញ្ញាតឲ្យយោធាអាមេរិកចូលទៅកាន់មូលដ្ឋានយោធាហ្វីលីពីនកាន់តែច្រើនចិនបានលើកឡើងថាលំហយោធាសហរដ្ឋអាមេរិកទៅកាន់មូលដ្ឋានយោធាហ្វីលីពីនកាន់តែច្រើនបានធ្វើឲ្យខូចដល់ស្ថិរភាពក្នុងតំបន់និងបង្កើនភាពតានតឹងកាន់តែខ្លាំងយ៉ាងណាមិញលោក Galvez បានសង្កត់ធ្ងន់ថា ទាំងនេះគឺជាកិច្ចប្រំប្រែងនឹងភៀបជាដីគូការពីខ្លួនມັນមានបំណងសម្រាប់ការឆ្លៀនពីនោះទេ